អាជឿអត់ថាឡាន Ford ហ្នឹងកំពុងតែអាយ៉ែហ្នឹងតកងអត់បាច់កាន់ចកោទេ អានេះចាំអញឈួតដើរស្រាតអាចាំនិយាយពាក្យថោកទាងប្រាប់អញណា អត់មើលមែន បើអាចបើកឡានអាយ៉ាឡានអត់ប្រើចកោគេគេផលិតចកោមកស្អីចុះ ចង់និយាយឡាន Ford អាសេរីទំនើបហ្នឹងគឺមិនបាច់កាន់ចកោទេ ពេលយកអាយ៉ែចតកន្លែងណាគឺវាចតខ្លួនឯងមក បាច់ជាចកោបាច់វល់ទេ អូអានេះក្រឡើងឡប់អស់ហើយ ក្រឲ្យដឹងក្រអានេះគេទំនើបវាទំនើបប៉ុណ្ណាក៏ដោយ សំខាន់ចកោគេផលិតមកដើម្បីកាច់ចេញកាច់ចូលបត់ចេញបត់ចូល ឯងមិនប្រើចកោឯងប្រើស្អីគេ ចាមនុស្ស អានេះអានេះអាចំនួនឯងកាច់កង់ អានេះបើភ្លើមកអីអារៀនបានសូត្រដែរ ធ្វើភ្លើភ្លើហ្នឹងពិបាកយើងនេះណា បើឯងមិនដឹងអញប្រាប់ឯងឯងដែរមើល Facebook អត់ទេ អាពាក់ពាក់ព័ន្ធអីមួយឡានអត់ចកោតអត់ប្រើចកោត គេផុសពេញ Facebook ថាឡាន Ford សេរីទំនើបហ្នឹងចតមិនបាច់ចាំកាន់ចកោតគេល្បីពេញហ្នឹង អត់មានមើលអានេះសង្ស័យកាន់ Facebook មើលតែរឿង Sky អូឥឡូវចេះបើឯងច្បាស់អញ្ចឹងណា អាយកលេខជាងតោនឲ្យគាត់មួយទៅ អូអានេះល្ងងគេនិយាយស្ដាប់នេះ អាឡានប្រភេទហ្នឹងគឺមិនបាច់កាន់ចកោតទេ គេគាត់ចុចកន្លែងចតគឺវាចតដោយស្វ័យប្រវត្តិ អីក៏ខំខំហីហីឡានគេឲ្យឯងប្រហែលណា យន្តហោះគេរកកន្លែងចតខ្លួនឯងមិនទាន់បានផង អានេះគាត់អាឡាន យន្តហោះវាផ្សេង ប៉ុន្តែនេះប្រភេទនេះគេគេមានអាសេរីគេសម្រាប់ភាសាអង់គ្លេសថា set up អាស្គាល់ set up ហ៎ អូ set up មិនដូចរឿងតិនហ្វីស្រាសិលទេ ឡានទៅតឹងទេណា គឺគេរៀបចំប្រព័ន្ធទំនើបដើម្បីឲ្យចុះចតដល់ខ្លួនឯង ដែលថាយើងមិនសូវប្រកែអាយ៉ែមិនសូវប្រកែចតអាកន្លែងជាទៀតហ្នឹង គេមានប្រព័ន្ធហ្នឹងដើម្បីឲ្យងាយស្រួលយើងអ្នកបើក អានេះរត់មិនទៅដប់ស្គាល់ផ្លូវមិនទាន់អស់ហ្នឹង ឯងដល់ដឹងដល់ឡានទៀតណា សេរីគូតឲ្យចំប្រគុណសិនទៅអាឈឹម ជួយឯងល្ងងល្ងងល្ងងញ៉ាំងហ្នឹង អញការរៀនកែចំណងឯងរៀនរៀនមុខវិជ្ជាអី អញការរៀនរៀនមួយស៊ូត អូបានធ្វើឲ្យយើងយល់ដឹង ឯងស៊ូតដែរ ធ្វើឲ្យធ្វើធေါ်ដូងធ្វើអីលក់ដឹងអី ព្រោះបាយសាស្ត្រាឯងអញខាងណាក៏អញជឿដែរអញ អូយ ឯងអញជឿសូត្រហ្នឹងវាចដូនមួយមួយអាឡាដាំងហ្នឹងឯង ឯងស្គាល់ឪឯងច្បាស់ណាស់ ឪឯងទៅធ្វើសធរដូងធ្វើអីនៅវត្តប្រមាមែនទេ អើ ឪឯងសាក់រូបប្រគួយមែនអត់ ក្នុងឪឯងសាក់រូបប្រគួយរូបថ្លែនហើយ បាទកូនមកលើគេយកស្ដាប់ កូនគាត់បាទជាឪឯងសាក់រូបឆ្នាំងបាយ តែច្រឡំរូបឆ្នាំងបាយនឹងកាប៉េះគូត អូអានេះគូតឯងមើលច្រឡំមើលរូបឆ្នាំងបាយឯងកតោ អើកតោ អូអានេះអត់ ឥឡូវឯងសួរគេទៅសួរគេអាឡានហ្នឹងគេ ឥឡូវទៅសួរអញសួរមែន ឥឡូវបើឯងចាញ់អីអាធ្វើម៉េចចុះ អាភ្នក់ដាក់ចំតោមែនមៀង អញមកដល់កញ្ចប់ទៅឯងឥឡូវវិញ បើឯងចាញ់ឥឡូវស្បែកយើងអញបើឯងកំជោអញសួរមែន ឥឡូវអាខ្លះសួរ ឥឡូវសួរសិន ឥឡូវដាក់មែនកញ្ញោអាណា ឥឡូវសួរជើវិញមក បើសិនជាឡានហ្នឹងវាអាយ៉ែចូលកន្លែងដោយអត់ប្រាជ្ញកូនមែននឹងអញចាញ់ឯង តែបើសិនជាឡានហ្នឹងអត់អាយ៉ាបានទេ អញបាញ់តែឡានបណ្ដោយឯងអ្នកបងលុយ អញលេងល្អលេងទេល្អលេងទេ បាច់និយាយប៉ះពាល់គេទេ អេឡៃលេល្អលេងទេ អាណាចាញ់អាណាឈ្នះហើយឆ្កែមួយខែ ឥឡូវហ៊ានអញបាញ់ដៃហ៊ានហ៊ាន អីបាញ់ដៃវាទៅប៉ះវាអញដៃមកចប់ ដល់អញស៊ូគេ ឥឡូវគួរឲ្យមកមួបលើនេះ នេះអាមើលឡានចកោនេះចកោនៅក្នុងក្នុង ហើយប៉ះកញ្ចក់ឡានគេអាឈួតលុករបស់គេគេទៅចោលហើយ អានេះមិនចកោនេះថាអត់ចកោមិនអត់ចកោបើកមិនកើត ហើយគ្រាន់ថាពេលដែលគេចតគេបាច់កាន់ចកោបជាទេ គេចុចតែកន្លែងចតមកវាចតដល់ខ្លួនឯង វាវល់ចកោតចែកខ្លួនឯងទាំងអស់ ហៅមកឯងនេះ អញមកហៅទេ ឯងចង់ដឹងហៅទេ អញមកហៅទេ អញមិនចង់ដឹងទេ ឯងអ្នកប្រាប់អញទេ អាបើឯងមិនជឿអញឥឡូវហៅមកសួរទៅ ចៅពូបងតោអានេះវាវានិយាយពលឹះ អឺស្ដាប់ វាវាថាឡានអាឡានហ្នឹងឡានពួកឯងហ្នឹង បាទ ពេលចូលចំណតអីមិនប្រើចកោទេ វាថាប្រើសង់សើអីសង់សើតាវាស្អីឡានមានសង់សើមកពីណា និយាយពលឹះ អញខ្ញុំប្រាប់វាថាឡានប្រភេទហ្នឹង បាទបាទ ចតមិនបាច់កាន់ចកោត ពេលបើកយើងបើប្រើចកោត ប៉ុន្តែពេលយើងចុះចតវាអត់ជឿ អញ្ចឹងមែនតាអញ្ចឹងមែនតា វាអត់ជឿដល់ណា ពេលយើងអាយ៉ែចូលមកក្នុងចំណតកន្លែងចង្អៀតហ្នឹង គឺយើងប្រើចុចអូតូវាទៅវាសេរីចកោតដល់ខ្លួនវា យើងមិនបាច់កាន់ដៃទេ ឥឡូវសូមើលតិចមើល បាទមានអីអូនចង់ឃើញហី និយាយមួយគេព្រោះភាសា អូឡាននេះបងតំទិញមកដែរទេ វាទំនើបគួរសម និយាយមកឆ្លើយអត់ចាំ មើលមើលទិញមិនបាត់ដឹងបាត់ដឹងថាហ្នឹងវាអាយ៉ែចូលបាន ចង់ឃើញខ្ញុំឲ្យ ខ្ញុំមិនមែនចង់ឃើញទេ ខ្ញុំរវល់កាញ់ខ្ញុំរដប់ណាស់ ប៉ុន្តែអានេះវាអួតអាឡាអួតឡានលឹះ ឥឡូវឥឡូវចាំខ្ញុំឲ្យកូនខ្ញុំមកសាកឲ្យអូនឯងមើលណា បាទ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  អូនអើយកូនណា កូន មកកូនកូនខ្ញុំ អូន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 បើកបើកមើលអូនបើកមើលអឺ កូនកូនកូនខ្មែរកូនចិន កូនម៉ែវាចិន នេះណែមិនអង្គុយមើលនេះ អានេះគេឡានបុកងាប់ឡើយឯង កូនអញ្ចឹង សិនអាបើឯងមិនបើកចាញ់មិនចតឯងឃើញ ប៉ាអូនប៉ះចាំងប៉ះចាំងអឺប៉ះហងទូ យល់ឡា ឡានឆ្លាតណាស់វើយ អាឡាននេះបែកតាមមើលទៅអាយ៉ែបុកអញ្ចឹងទស្សនៈទេ